បងប្អូនទាំងអស់គ្នាឥឡូវយើងមករៀនមេរៀនទីបាទទី12យើងចូលមេរៀនទី12បងប្អូនឥឡូវយើងលំលឹកមេរៀនទី11សិនបាទតោះបាទទាំងអស់គ្នា 화폐 화폐 គេទាំងអស់គ្នាបាទលុយអូ 화폐 ហើយនឹង 화폐 ហ្វាអ 물품 구매 ទាំងអស់គ្នា 구매 នឹងតំណែង 물품 구매 នឹងតំណែងហ្វានឹងអញ្ចឹង 화폐와 물품 구매 បាទលុយហើយនឹងតំណែងបាទទាំងអស់គ្នាឥឡូវទាំងអស់គ្នាបាទធនធនយើងអានថាលុយបាទធនលុយហើយនឹង 현금 ក៏លុយដែរទាំងអស់គ្នាបាទបន្ទាប់មកទៀតទាំងអស់គ្នាបាទ 동전 동전 បាទកាក់ 지폐 បាទក្រដាសប្រាក់ 신용카드 ទាំងអស់គ្នា 신용카드 គេបាទកាតដកប្រាក់ទាំងអស់គ្នាបាទបាទ 값 ទាំងអស់គ្នាបាទតម្លៃការភ្ជាប់គេក៏តម្លៃដែរទាំងអស់គ្នាបាទ 싸다 បាទថោក 비싸다 ថ្លៃបាទអឺខាប់ពឺបាទខាប់ខាប់ខាប់ស៊ឺបាទខាប់ស៊ឺកាតាបាទបញ្ចុះតម្លៃដល់គ្នាបាទណូតាដាក់អឺសាបាទតម្រៀបគ្នាឬក៏ក 포장하다 បាទ 포장하다 គឺបាទវិចខ្ចប់បាទ 바꾸다 បាទបដូរបាទ 바꾸다 បដូរ 교환 ទាំងអស់គ្នា 교환 នេះគេទាំងអស់គ្នាបាទ 교환 បាទបដូរលុយបាទ 환불하다 បាទបដូរយករបស់ទាំងអស់គ្នាបដូរយករបស់បន្តមកទៀតទាំងអស់គ្នាបាទ 치마 ទាំងអស់គ្នាសំពត់បាទ 바지 ខោបាទ 티셔츠 បាទអាវយឺត 잠바 បាទអាវរងា 운동화 បាទបជើងកីឡា 구두 បជើងកែងបាទ 슬리퍼 បជើងសបបាទ 장화 បាទបើជើងធ្វើការកវែងទាំងអស់គ្នាបាទអឺ 양말 ស្រោមជើង 장갑 ស្រោមដៃបាទ 목도리 កន្សែង 모자 មួកទាំងអស់គ្នាបាទ tie เน็กเน็กทาเน็กไทបាទអឺប្រដាប់ខ្មែរយើងហៅអីទាំងអស់គ្នាបាទប្រដាប់ភ្លេចបាត់ហើយខ្មែរយើងបាទ 가방 កាបូប 안경 បាទវ៉ែនតា 선글라스 បាទវ៉ែនតាខ្មៅទាំងអស់គ្នាបាទហើយអានេះទាំងអស់គ្នាមើលរូបខ្លួនឯងអាហ្នឹងគេហៅថាបឡៅកហ៎មែនទេប្រដាប់ចងកភ្លេចបាត់ហើយទាំងអស់គ្នាបាទខ្មែរយើងអត់ដឹងថាហៅអីទេឥឡូវចូលមេរៀនទី12របស់យើងទាំងអស់គ្នាវិជ្ជករ 문법 បាទវិជ្ជករយើងរៀនថ្ងៃនេះគឺ 으세요 ទាំងអស់គ្នាបាទ 으세요 으세요 ហ្នឹងគឺបាទសូមបាទ 으로 បាទ 으로 បាទទៅកាន់បាទតាមរយៈបាទបើសិនជាពាក្យណាដែលមានជើងយើងប្រើ 으로 ទាំងអស់គ្នាបាទបាទបើពាក្យណាអត់ជើងយើងប្រើតែ 로 មួយទៅបានហើយទាំងអស់គ្នាបាទបាទនេះដូចគ្នាអញ្ចឹងដែរបាទ 으세요 ដូចគ្នាបាទពាក្យណាដែលមានជើងយើងប្រើជាមួយ 으 បាទអត់ជើងយើងប្រើតែ 세요 មួយទៅទាំងអស់គ្នាបាទឥឡូវយើងមើល OF របស់យើងទាំងអស់គ្នាបាទពាក្យបាទបាទបាទទាំងអស់គ្នាបាទ 위치 ទាំងអស់គ្នាបាទ 위치 យើងប្រែថាម៉េចទាំងអស់គ្នាបាទខ្ញុំសូមបរិយាធំតិចសិនទាំងអស់គ្នាបាទ 위치 ប្រែថាបាទទីតាំងបាទឬក៏តំបន់ហ្វាហើយនឹងបាទ 방향 방향 គឺទិសដៅទាំងអស់គ្នាបាទឥឡូវយើងមើលមកមើលពាក្យយើងទាំងអស់គ្នាបាទមានពាក្យអីខ្លះបាទទាំងអស់គ្នា តើគ្នាវីបាទប្រែថាខាងលើតើគ្នាអារ៉េយើងប្រែថាខាងក្រោមតើគ្នាបាទអាប់យើងប្រែថាខាងមុខបាទ TA យើងប្រែថាខាងក្រោយតើគ្នាបាទហើយយើងមកបន្តទៀតបាទអានយើងប្រែថាខាងក្នុងតើគ្នាបាទផាក់យើងប្រែថាខាងក្រៅតើគ្នាអូរ៉េនជុកយើងប្រែថាខាងស្ដាំបាទវ៉ែនជុកយើងប្រែថាខាងឆ្វេងតើគ្នាបាទកូនប់ជន់តើគ្នាកូនប់ជន់បាទយើងប្រែថាទល់មុខទាំងអស់គ្នាឬក៏មកពាក្យទៀតយើងអានថាម៉ាត់ជឿនភ្យន់ទាំងអស់គ្នាម៉ាត់ជឿនភ្យន់ក៏ទល់មុខដែរទាំងអស់គ្នាបាទយបយើងប្រែថានៅក្បែរបាទសាអ៊ីយើងប្រែថាចន្លោះបាទខោនដេបាទខោនដេយើងប្រែថាកណ្ដាលបាទជុងខាន់បាទជុងកាន់បាទជុងកាន់យើងក៏ប្រែថាកណ្ដាលដែរទាំងអស់គ្នាបាទឥឡូវយើងមើលធុងសារទាំងអស់គ្នាបាទបាទអ៊ីធុងអ៊ីធុងនេះប្រែថាបាទផ្លាស់ទីបាទធុងសារបាទកិរិយាសព្ទអញ្ចឹងកិរិយាសព្ទផ្លាស់ទីទាំងអស់គ្នាបាទកិរិយាសព្ទផ្លាស់ទីទាំងអស់គ្នាធុងសារកិរិយាសព្ទបាទអ៊ីធុងនេះផ្លាស់ទីអញ្ចឹងកិរិយាសព្ទផ្លាស់ទីទាំងអស់គ្នាបាទឥឡូវយើងមើលពាក្យមួយពាក្យលេខ1ទាំងអស់គ្នាបាទអារ៉េឬអាតគ្នានេរ៉ូខាតាទាំងអស់គ្នាបាទនេរ៉ូខាតាយើងប្រែថាចុះទៅទាំងអស់គ្នាបាទនេរ៉ូអូដាបាទចុះមកទាំងអស់គ្នាបាទអូឡាខាតាបាទឡើងទៅបាទអូឡាអូដាបាទឡើងមកបាទណាខាតាបាទចេញទៅបាទណាអូដាចេញមកទាំងអស់គ្នាធឺរ៉ូខាតាបាទចូលទៅធឺរ៉ូអូដាបាទចូលមកទាំងអស់គ្នាធូរ៉ាខាដាបាទត្រឡប់ទៅបាទធូរ៉ាអូដាត្រឡប់មកទាំងអស់គ្នាបាទឥឡូវយើងតោះយើងចូលមេរៀនពេញលេញរបស់យើងបាទទាំងអស់គ្នាយើងរៀនពាក្យហើយហើយបាទទាំងអស់គ្នាព្យងវ៉ុនយបផេយ៉ាគុកអ៊ីសូយ៉ូទាំងអស់គ្នាព្យងវ៉ុនយបផេយ៉ាគុកអ៊ីសូយ៉ូព្យងវ៉ុនមន្ទីរពេទ្យយបផេបាទនៅក្បែរបាទទាំងអស់គ្នាយ៉ាគុកបាទអសុទ្ធស្ថានបាទអ៊ីសូយ៉ូបាទមានបាទអញ្ចឹងយើងបកមកទាំងអស់គ្នាលេខ1មានបាទលេខ2អសុទ្ធស្ថានបាទនៅក្បែរបាទមន្ទីរពេទ្យអញ្ចឹងពាក្យហ្នឹងយើងបកពីនេះមកបាទមានអសុទ្ធស្ថានបាទមានអសុទ្ធស្ថាននៅក្បែរមន្ទីរពេទ្យទាំងអស់គ្នាបាទឥឡូវយើងទៅមើលការសន្ទនាគេខាងក្រោមទាំងអស់គ្នាបាទអ៊ីកនមូរ៉េអ៊ីកនមូរ៉េអ៊ុនហេងីអ៊ីសូយ៉ូណែអ៊ីសូយ៉ូអ៊ុនហេងីអូឌីអេអ៊ីសូយ៉ូអ៊ីហាអ៊ីឈឹងអេអ៊ីសូយ៉ូឈីហារ៉ូនេរ៉ូខាសេអូទាំងអស់គ្នាបាទយើងបកពាក្យមួយមួយទាំងអស់គ្នាបាទអ៊ីកូនមូអ៊ីកូនមូលបាទអ៊ីនឹងប្រែថានេះបាទកូនមូអាគារអ៊ុនហេងធនាគារអ៊ីសូយ៉ូបាទប្រែថាមានអញ្ចឹងយើងបានន័យថាអាគារនេះបាទមានធនាគារទេគេឆ្លើយវិញណែបាទអ៊ីសូយ៉ូមានបាទអ៊ុនហេងីអូឌីអ៊ីសូយ៉ូបាទធនាគារបាទមាននៅឯណាបាទជីហាឈីហានេះបានន័យថាជាន់ក្រោមដីទាំងអស់គ្នាផ្លូវក្រោមដីជីហាអ៊ីឈឹងអេសូយ៉ូបាទផ្លូវក្រោមដីមាននៅជាន់ទី1ជើងនេះប្រែថាជាន់ទាំងអស់គ្នាបាទអញ្ចឹងផ្លូវអញ្ចឹងផ្លូវក្រោមដីបាទមានផ្លូវក្រោមដីជាន់ទី1ទាំងអស់គ្នាជីហារ៉ូនេរ៉ូខាសេអូបាទ អញ្ចឹងគេថាបាទសូមទាំងអស់គ្នាបាទសូមចុះទៅបាទរោនេះទៅកាន់បាទសូមចុះទៅកាន់បាទផ្លូវក្រោមដីសូមចុះទៅកាន់ផ្លូវក្រោមដីបាទឥឡូវយើងមើលបន្តទៀតទាំងអស់គ្នាបាទតោះគ្នាបាទកូនមូអាគារបាទផ្លូវក្រោមដីបាទនៅជាន់ទីម៉ានទាំងអស់គ្នាបាទជីហាផ្លូវក្រោមដីបាទជឹងនេះប្រែថាជាន់ទាំងអស់គ្នាបាទអញ្ចឹងមាននៅផ្លូវក្រោមដីទាំងអស់គ្នាបាទហើយអេលីភេថចតាយន្តទាំងអស់គ្នាចតាយន្តនៅជាន់ទីម៉ានទាំងអស់គ្នាអានេះចតាយន្តទាំងអស់គ្នាបាទកេដានកេដាននេះគឺបាទចិន្តាជើងធម្មតាទាំងអស់គ្នាបាទចូលមេរៀនយើងបន្តទៀតទាំងអស់គ្នាពាក្យនេះយើងរៀនហើយឲ្យមិញបាទត្រឡប់ទៅត្រឡប់មកទាំងអស់គ្នាបាទវិជ្ជកោអ៊ឺសេអូទាំងអស់គ្នាបាទអ៊ឺសេអូទាំងអស់គ្នាចឹងដូចដែលបាននិយាយហើយទាំងអស់គ្នាបាទបើសិនជាពាក្យណាដែលមានជើងបាទពាក្យណាដែលមានជើងបាទយើងប្រើអ៊ឺសេអូទាំងអស់គ្នាបាទពាក្យណាដែលអត់ជើងយើងប្រើតែសេយោមួយទេទាំងអស់គ្នាបាទឥឡូវយើងមកមើលបាទចំណុចទី1ទាំងអស់គ្នាទាំងអស់គ្នាបាទស៊ីតាងីអឌីអ៊ីសូយ៉ូកូនមូលផាកេអ៊ីសូយ៉ូឈូជុកអ៊ឺរ៉ូខាសេអូធួនស៊ីប៉ាលីអូសេអូណែអាកេសូយ៉ូចាំការម៉ាន់គីតរ៉ូគីថារីសេអូបាទយ៉ូគីឆារីសូយ៉ូបាទណែអាន់ជឺសេអូទាំងអស់គ្នាបាទបាទឥឡូវយើងបកមួយមួយបាទការនេះគេនិយាយថាទាំងអស់គ្នាបាទការនេះគេនិយាយថាអស៊ីកតាំងបាទភោជនីយដ្ឋានបាទភោជនីយដ្ឋានកន្លែងហូបបាយហ្នឹងបាទមាននៅឯណាអូឌីឯណាបាទអ៊ីសូយ៉ូមាននៅឯណាបាទកូនមូលផាកេអ៊ីសូយ៉ូបាទមាននៅបាទផាកេខាងក្រៅអាគារមាននៅខាងក្រៅអាគារបាទណាខាបាទណាខាសេអូសូមចេញទៅបាទសូមចេញទៅគេទាំងអស់គ្នាបាទអ៊ឺរ៉ូបាទឈុកអ៊ឺរ៉ូតាមផ្លូវនេះទាំងអស់គ្នាសូមចេញទៅតាមផ្លូវនេះបាទមាននៅក្រៅអាគារបាទអឺភោជនីយដ្ឋានមាននៅឯណាបាទមាននៅក្រៅអាគារសូមចេញទៅតាមផ្លូវនេះបាទអឺធួនធួនស៊ីប៉ាលីអូសេអូធួនណាសូមបាទសូមឲ្យលឿនបាទប៉ាលីនេះប្រែថាលឿនអូសេអូសូមមកឲ្យលឿនបាទសូមមកឲ្យលឿនហើយបន្តមកទៀតបាទណែអាកេសូបាទខ្ញុំដឹងហើយចាំកម្មម៉ាន់បាទចាំបន្តិចចាំកាន់ម៉ាន់ហ្នឹងប្រែថាចាំបន្តិចបាទគីថាគីថារីសេអូចាំបន្តិចហើយសូមចាំបន្តិចតាអានេះក៏ប្រែថាចាំបន្តិចដែរបាទគីតារ៉បាទសូមរងចាំខ្ញុំបន្តិចបាទចំណុចទី3ទាំងអស់គ្នាបាទយោគីឆារីសូយ៉ូបាទអទីនេះមានអកន្លែងអត់បាទឆារីយើងប្រែថាកន្លែងបាទយោគីទីនេះមានកន្លែងអត់តែណែអញ្ជើសេអូបាទសូមអង្គុយអញ្ចឹងអញ្ចឹងទាំងអស់គ្នាបាទអញ្ជើសេអូហ្នឹងសូមអង្គុយទាំងអស់គ្នាបាទយើងមើលទាំងអស់គ្នាបាទសេអូបាទយើងមើលនេះបើសិនជាពាក្យណាដែលវាមានជើងហ្នឹងយើងប្រើអ៊ឺសេអូទាំងអស់គ្នាបាទ បាទឥឡូវយើងមកមើលយន្តស៊ើបទាំងអស់គ្នាបាទយន្តស៊ើបទាំងអស់គ្នាបាទការអនុវត្តទាំងអស់គ្នាបាទរូបភាពនេះរូបភាពអីគេទាំងអស់គ្នារូបភាពចុះទៅមែនអត់ចុះទៅយើងប្រែថា 내려가다 បាទចុះទៅឡើងទៅយើងប្រែថាមិនទាំងអស់គ្នាឡើងទៅ 올라 បាទ 올라 ហ្នឹងប្រែថាឡើង 내려 ប្រែថាចុះបាទ 올라가다 ហ្នឹងយើងប្រែថាឡើងទៅទាំងអស់គ្នាបាទបាទហើយរូបភាពនេះវិញបាទចេញទៅក្រៅរូបភាពនេះបាទចេញទៅក្រៅ 나가다 ចេញទៅក្រៅទាំងអស់គ្នាចូលមកក្នុងបាទ 들어가다 ចូលមកក្នុងទាំងអស់គ្នាចឹងទាំងអស់គ្នាយើងយើងអានកន្លែងនេះមកគឺមើល 보고 알맞은 단어 연습하세요 ទាំងអស់គ្នាមើលរូបភាពហើយសូមបាទបាទសូមគូកងពីឲ្យបានត្រឹមត្រូវទាំងអស់គ្នាបាទយើងមើលខាងក្រោមទៀតទាំងអស់គ្នាបាទបាទខាងក្រោមបាទ 그림을 보고 보기처럼 បាទ 으세요 사용해서 បាទ 대화를 완성하세요 មើលរូបភាពហើយសូមបាទហើយសូមបំពេញការសន្ទនាបាទដោយប្រើប្រាស់បាទ 으세요 ដូចឧទាហរណ៍បាទយើងមើលឧទាហរណ៍គេទាំងអស់គ្នាបាទ 보기 ឧទាហរណ៍បាទ 이 건물에 약국 있어요 បាទអាគារនឹងមានអឺឱសថស្ថានអត់នេះ 지하 2층에 있어요 បាទមាននៅផ្លូវក្រោមដីបាទ 저쪽으로 បាទ 내려가세요 បាទបាទសូម 저쪽 យើងប្រែថាបាទសូមបាទសូមចុះទៅតាមផ្លូវនេះបាទ 저쪽 តគ្នាចឹងតគ្នាបាទឥឡូវយើងមកមើលយើងមកមើលការសន្ទនារបស់យើងតគ្នាបាទ 이 건물에 은행이 있어요 បាទ 은행 ធនាគារបាទអាគារនេះបាទមានធនាគារទេបាទ 네 2층에 있어요 បាទបាទមានតាបាទមានអឺនៅជាន់ទី2នៅជាន់ទី2ទាំងអស់គ្នាបាទបាទមាននៅជាន់ទី2ទាំងអស់គ្នា저 계단 저 បាទ 저 계단으로 បាទ 저 នឹងយើងប្រែថាទីនោះបាទបាទទីនោះកាន់ចដាបាទអញ្ចឹងយើងសូមទៅកាន់ចដាខាងសូមឡើងទៅកាន់ចដាដល់គ្នា 계단으로 បាទ 올라가세요 យើងទៅសេទាំងអស់គ្នា 올라가세요 ទៅបាទ 올라가세 올라가세요 ទាំងអស់គ្នាបាទបាទ 저 계단으로 올라가세요 저 계단으로 올라가세요 បាទសូមទៅឡើងទៅតាមកាន់ចដានោះទៅបាទអញ្ចឹងណាហើយបន្តមកទៀតទាំងអស់គ្នាបាទ 이 건물에 편의점이 있어요 បាទអាគារនេះមានបាទហាង24ម៉ោងអត់ 네 បាទមាន 2층에 អឺ 3층에 있어요 បាទមាននៅជាន់ទី3បាទ 3층으로 បាទ 3층으로 យើងដាក់ថាម៉េចទាំងអស់គ្នាបាទ 3층으로 ចឹងយើងដាក់ថា3ជឹងយើងត្រូវឡើងអញ្ចឹងទាំងអស់គ្នាយើងដាក់ 올라가세요 ទៀតមកទាំងអស់គ្នាបាទ 올라가세요 ទាំងអស់គ្នាយើងដាក់ទៀតមកឥឡូវយើងទៅខាងក្រោមទៀត 이 건물에 우체국이 있어요 우체국이 있어요 ទាំងអស់គ្នាអាគារនេះបាទមានបាទ 우체국 우체국 អីគេទាំងអស់គ្នាបាទ ប្រៃសណីយ៍ទាំងអស់គ្នាបាទអាគារនេះមានប្រៃសណីយ៍ទេបាទហើយបន្ទាប់មកបាទ 우체국은 밖에 있어요 បាទប្រៃសណីយ៍បាទមានបាទនៅខាងក្រៅ 밖에 យើងប្រែថាខាងខាងក្រៅទាំងអស់គ្នា 밖으로 나 បាទ 나가세요 អញ្ចឹងសូមចេញទៅខាងក្រៅទៅបាទបើចង់ផ្ញើអីវ៉ាន់អីយើងត្រូវចេញទៅខាងក្រៅអញ្ចឹងបងប្អូនគ្នាបាទឥឡូវយើងចូលមេរៀនយើងបន្តទៀតបងប្អូនគ្នាបាទការសន្ទនាទៀតហើយបងប្អូនគ្នាបាទបាទការសន្ទនាទៀតហើយបងប្អូនគ្នាតោះ 이 근처에 약국이 있어요? 네, 있어요. 약국이 어디 있어요? 저 사거리에서 오른쪽으로 가세요. 그러면 병원 옆에 약국이 있어요. បាទឥឡូវយើងបកពាក្យមួយមួយតោះគ្នាបាទ 이 근처에 បាទគឺថាមិននៅក្បែរក្បែរនេះទៅបងប្អូនគ្នា 근처에 ហ្នឹងប្រែថាក្បែរនេះបាទ 이 근처에 약국이 있어요 បាទមានបាទឱសថស្ថានទេបាទ 네 있어요 បាទមាន 약국이 어디 있어요 បាទឱសថស្ថានបាទមាននៅឯណាបាទ 저 사거리에서 បាទទីនោះនៅឯផ្លូវបំបែកបាទផ្លូវបំបែកជា4សាសាកូរីសាកូរីប្រែថាផ្លូវបំបែកជា4បាទ 오른쪽으로 가세요 បាទសូមបាទសូម 오른쪽 អីគេបងប្អូនគ្នាបាទសូមទៅបាទបត់ខាងស្ដាំទៅបាទបាទសូមទៅបត់ខាងស្ដាំបាទ 오른쪽 បាទ ក្រុមញនដូច្នេះហើយបាទក្រុមញនបាទដូច្នេះហើយបាទក្រុមញននឹងដូច្នេះហើយបាទនឹងមានបាទសុទ្ធស្ថានបាទនៅក្បែរមន្ទីរពេទ្យបាទភ្យងវ៉ុនមន្ទីរពេទ្យយប់ផែនៅក្បែរមន្ទីរពេទ្យទាំងអស់គ្នាបាទអញ្ចឹងទាំងអស់គ្នាបាទឥឡូវយើងមកមើលខាងក្រោមទៀតទាំងអស់គ្នាបាទភ្ចូលជីផានទាំងអស់គ្នាផ្លាកសញ្ញាភ្ចូលជីផានទាំងអស់គ្នាបាទផ្លាកសញ្ញាអភិរោខាសេអូបាទសូមទៅមុខតគ្នា TA រ៉ូខាសេអូបាទសូមបត់ក្រោយតគ្នាអូរៀនជុកអ៊ឺរ៉ូខាសេអូបាទសូមបត់ស្ដាំតគ្នាបាទវេនជុកអ៊ឺរ៉ូខាសេអូសូមបត់ឆ្វេងបាទវីរ៉ូអូឡាខាសេអូបាទសូមឡើងទៅលើបាទណេអារេរ៉ូណេរ៉ូខាសេអូបាទសូមចុះទៅក្រោមបាទតគ្នាបាទឥឡូវពាក្យមិញយើងរៀនហើយបងប្អូនគ្នាអានេះរៀនហើយបាទចូលទៅដល់វិជ្ជករយើងបាទនិយាយម្ដងហើយម្ដងទៀតបងប្អូនគ្នាបាទអ៊ឺរ៉ូតាមរយៈប្រែថាតាមរយៈបងប្អូនគ្នាបាទតាមរយៈឬក៏បាទដោយប្រើបាទដោយប្រើក៏បានដែរបងប្អូនគ្នាយើងប្រែថាដោយប្រើតាមរយៈអីចឹងទៅបាទឥឡូវទាំងអស់គ្នាយើងមកមើលពាក្យបាទខាងក្រោមបាទវ៉ាយ៉ាងស៊ីរីអូឌីសូយ៉ូបាទពាក្យសឹកសួរសួរឲ្យទាំងអស់គ្នាបាទបន្ទប់ទឹកបាទមាននៅឯណាបាទសាមូស៊ីលយ៉ូភេសូយ៉ូបាទនៅបាទមាននៅក្បែរបាទសាមស៊ីលការិយាល័យបាទអូរិនជុកអ៊ឺរ៉ូខាសេអូបាទសូមបាទសូមបត់ទៅខាងស្ដាំទៅបាទយ៉ាគូគីអូឌីសូយ៉ូបាទអសុស្ថានមាននៅឯណាបាទអ៊ីឈឺងេសូយ៉ូបាទមាននៅជាន់ទី2បាទវីរ៉ូអូឡាខាសេអូបាទសូមឡើងទៅលើទៅបាទ 컴퓨터 컴퓨터가 어디 있어요? បាទកុំព្យូទ័រមាននៅណាបាទសាមូស៊ីអេ있어요 បាទមាននៅការិយាល័យបាទសាមូស៊ីរ៉ូកាសេអូបាទ សូមទៅការិយាល័យទៅបាទអញ្ចឹងណាបងប្អូនគ្នាបាទហើយខ្ញុំអានមួយមួយសិនបាទ 화장실이 어디 있어요? 바 사무실 옆에 있어요. 오른쪽으로 가세요. 약국이 어디 있어요? 2층에 있어요. 위로 올라가세요. 컴, 컴퓨터가 어디 있어요? 사무실에 있어요. 사무실로 가세요. ចឹងណាទាំងអស់គ្នាបាទឥឡូវយើងមកយន់ស៊ើបយើងទៀតហើយទាំងអស់គ្នាការអនុវត្តទាំងអស់គ្នាយន់ស៊ើបការអនុវត្តគឺមើលពកោភូគីបាទចូលរមមុនចាំងអឺមុនចាំងគឺវ៉ាន់សុងហាសេយោទាំងអស់គ្នាបាទបាទមើលរូបភាពហើយសូមបំពេញបាទហើយសូមបំពេញបាទប្រយោគមុនចាំងប្រយោគដូចបាទឧទាហរណ៍ទាំងអស់គ្នាបាទស្អីគេនេះកាបាំងទាំងអស់គ្នាបាទ 가방이 바 의자 뒤에 있어요 ទាំងគ្នាអញ្ចឹង 위에 있어요 ទាំងគ្នាអញ្ចឹងកាបូបគឺនៅបាទលើតុអើចានេះលើតុកាបូបបាទមាននៅលើតុទាំងគ្នាបាទកាបូបមាននៅលើតុឥឡូវយើងមើលឧទាហរណ៍របស់យើងទាំងគ្នាបាទឡានបាទឡានទាំងគ្នាឡាននៅមុខអីគេទាំងគ្នាឆាកាអឺ 회사 회사 គេយើងដាក់ 앞 ទាំងអស់គ្នាបាទ 회사 앞 회사 앞에 있어요 បាទឡានបាទមាននៅមុខបាទក្រុមហ៊ុនទាំងអស់គ្នាអញ្ចឹងឡានមាននៅក្រោយក្រុមហ៊ុនទាំងអស់គ្នា 회사 បាទក្រុមអាឆាកាឡានបាទ 회사 បាទក្រុមហ៊ុនក្រោយយើងដាក់អីគេទាំងអស់គ្នាក្រោយបាទបាទ T បាទ T អញ្ចឹង 차가 회사 뒤에 있어요 អញ្ចឹងឡានមាននៅក្រោយបាទក្រុមហ៊ុនទាំងអស់គ្នាហើយបន្តមកទៀតទាំងអស់គ្នា약국 បាទ 약국 백화점 បាទចុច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 បាទអញ្ចឹង 약국 នៅកន្លែងណានៅខាងក្នុងមែនទេអញ្ចឹងក្នុងអីគេទាំងអស់គ្នាបាទអានទាំងអស់គ្នាបាទអញ្ចឹងឱសថស្ថានបាទមាននៅក្នុងបាទ 백화점 ហាងលក់24 백화점 ផ្សារទំនើបច្រឡំមិនមែនហាងលក់24ម៉ោងទេទាំងអស់គ្នា 백화점 ហាងទំនើបគេទាំងអស់គ្នាបាទឥឡូវយើងទៅក្រមបន្តទៀតបាទចំណុចលេខ4ទាំងអស់គ្នាបាទ 약국 식당 បាទណា 약국 នេះ 약국 អានេះ 식당 បាទយកផែមែនទេតើគ្នាបាទឬក៏នៅខាង 오른쪽 បាទ 오른쪽 ឬក៏ 왼쪽 តើគ្នាបាទគឺនៅខាង 오른쪽 បាទខាងស្ដាំ 약국 អញ្ចឹងយើងដាក់ 오른쪽 យើងដាក់ 오른쪽 មកតើគ្នាបាទ 오른쪽 អូ 오른쪽에 있어요 តើគ្នាអញ្ចឹងបាទមាននៅបាទ 오른 អញ្ចឹងយើងសរុបមកតើគ្នាបាទ 약국 បាទអឺមាននៅខាងស្ដាំអឺម្ហូបបាយទាំងអស់គ្នាបាទខាងស្ដាំហាងហូបបាយគេហ្នឹង 식당 តើគ្នាបាទទាំងអស់គ្នាឥឡូវយើងមកមើលឧទាហរណ៍ទៀតទាំងអស់គ្នាបាទ 그림을 보고 보기처럼 을로 사용해서 문장 완성하세요. 문장을 완성하세요. ទាំងអស់គ្នាមើលរូបភាពហើយបាទសូមបំពេញបាទ 문장 ប្រយោគដែលដែលប្រើប្រាស់បាទ 을로 បាទទាំងអស់គ្នាបាទមើលឧទាហរណ៍គេបាទ 앞으로 가세요 ទាំងអស់គ្នា 앞으로 가세요 បាទសូមទៅទៅមុខឯទាំងអស់គ្នាបាទសូមទៅមុខ ឥឡូវសូមចុះទៅក្រោមបាទយើងប្រើអីគេទាំងអស់គ្នាបាទសូមចុះទៅក្រោមសូមចុះទៅក្រោមបាទយើងប្រើ T អញ្ចឹង T ឡូបាទគីឡូធីរ៉ូខាសេអូបាទអឺចឹងតើគ្នាបាទអានេះខាងឯបត់ឆ្វេងដល់គ្នាវេនជុកអ៊ឺរ៉ូខាសេអូបាទវេនជុកគឺរ៉ូខាសេអូទៅទាំងអស់គ្នាបាទហើយអានេះបាទហើយអានេះទាំងអស់គ្នាបាទសូមចុះទៅខាងក្រោមបាទអារ៉េបាទអារ៉េរ៉ូទៅទាំងអស់គ្នាបាទដាក់អារ៉េរ៉ូទៅទាំងអស់គ្នាអារ៉េរ៉ូទៅបាទនេរ៉ូខាសេអូសូមចុះទៅខាងក្រោមខាងក្នុងទៅបាទអានេះដាក់អូរ៉េនជុករ៉ូទៅទាំងអស់គ្នាបាទកន្លែងនេះខាងស្ដាំបាទអូរិនជុកគឺរ៉ូទៅបាទដោយសារតែប៊ិចខ្ញុំពិបាកសរសេរពេកទាំងអស់គ្នាបាទអត់ទាន់បានទិញប៊ិចថ្មីបាទហើយអានេះបាទសូមឡើងទៅលើ V បាទ V រ៉ូទៅអូឡាខាសេអូសូមឡើងទៅលើទៅទាំងអស់គ្នាបាទដល់គ្នាអឺអាផ្លាកសញ្ញានេះអឺ TA ហ្នឹងសូមបាត់ក្រោយទាំងអស់គ្នាសូមបាត់ក្រោយធីរ៉ូបាទធីរ៉ូខាសេអូបាទសូមបាត់ក្រោយទាំងអស់គ្នាមិនមែនបត់ចូលក្នុងអីណាសូមបាត់ក្រោយ T នឹងយើងប្រែខាងក្រោយទាំងអស់គ្នាបាទធីរ៉ូខាសេអូសូមបាត់ក្រោយបាទទាំងអស់គ្នាឥឡូវយើងចូលមេរៀនយើងបន្តទៀតបាទបាទទាំងអស់គ្នាគឺរមើបាទគឺរមើភូកូភូគីឆូរ៉មបាទឈិនគូវៃយីកាហ៊ីផូសេអូទាំងអស់គ្នាអ៊ីយ៉ាគីហេផូសេអូទាំងអស់គ្នាមើលរូបភាពហើយបាទសូមសាកល្បងនិយាយបាទជាមួយមិត្តភ័ក្តិដូចឧទាហរណ៍ខាងក្រោមបាទនេះភូគីឧទាហរណ៍បាទយ៉ាកូគីអូឌីសូយ៉ូបាទអសុស្ថានមាននៅណាអេសាកូរីអេសោបាទអូរ៉េនជុករ៉ូខាសេអូបាទគឺនៅបាទសូមទៅអឺខាងស្ដាំបាទសូមបត់ទៅខាងស្ដាំផ្លូវបំបី G4 នេះបាទផ្លូវបំបី G4 នេះបាទក្រុមញោមชงវ៉ុនបាទយកភេយ៉ាកូគីសូយ៉ូដូច្នេះហើយបាទមានឱសថស្ថាននៅក្បែរមន្ទីរពេទ្យបាទទាំងអស់គ្នាយើងមើលបាទអាណាសុទ្ធស្ថានក្បែរមន្ទីរពេទ្យបាទសូមបត់ស្ដាំផកគេត្រូវហើយនេះទាំងអស់គ្នាមើលមើលនេះមកបាទសុទ្ធស្ថានគេនៅកន្លែងនេះបាទនៅក្បែរមន្ទីរពេទ្យយកភេសូយ៉ូទាំងអស់គ្នាបាទអញ្ចឹងទាំងអស់គ្នាយើងទៅរៀនអានេះបន្តទៀតទាំងអស់គ្នាបាទចុងបពលមានបាទធីកូរីបាទផ្លូវទាំងអស់គ្នាបាទខ្ជោយុកទាំងអស់គ្នាបាទខ្ជោយុកយើងប្រែថាស្ពានទាំងអស់គ្នាបាទខ្ជោយុកយើងប្រែថាស្ពានស្ពានឆ្លងបាទស្ពានឆ្លងខ្នងខ្ជោយុកទាំងអស់គ្នាបាទអ៊ីចុងភ្យោបាទផ្លាកសញ្ញាប្រាប់ផ្លូវប្រាប់ទិសដៅទាំងអស់គ្នាអ៊ីចុងភ្យោទាំងអស់គ្នាស៊ីនហូទឹងទាំងអស់គ្នាស៊ីនហូទឹងភ្លើងស្តុបទាំងអស់គ្នាបាទភ្លើងស្តុបបាទវិញដានផូតូទាំងអស់គ្នាផ្លូវគំនូសវិញដានផូតូផ្លូវគំនូសទាំងអស់គ្នាបាទបន្តមកទៀតទាំងអស់គ្នាបាទធូរ៉ូបាទផ្លូវ highway ទាំងអស់គ្នាធូរ៉ូផ្លូវ highway ទាំងអស់គ្នាគីលបាទគីលនេះផ្លូវធម្មតាទាំងអស់គ្នាបាទគូលមុខគូលមុខនេះបាទផ្លូវឌឿងហែមទាំងអស់គ្នាផ្លូវច្រកទូចទូចទាំងអស់គ្នាបាទគេហៅថាគូលមុខទាំងអស់គ្នាបាទ ចឹងមេរៀនយើងថ្ងៃនេះមានតែប៉ុណ្្នឹងឯងទាំងអស់គ្នាបាទជួបគ្នានៅបាទជួបគ្នាមេរៀនថ្មីទៀតទាំងអស់គ្នាបាទតាមពិតទៅរៀនស្ដាប់បាទដូចនៅ1 2 3ដែរទាំងអស់គ្នាបាទស្ដាប់ខ្លួនឯងបាទយ៉ាងងាយណាស់ហើយទាំងអស់គ្នាបាទនេះស្ដាប់បាទធីគីខ្ញុំអត់បានចាក់ស្ដាប់ឲ្យទេទាំងអស់គ្នាបាទវីខាងលើបាទយប់ក្បែរអានក្នុងបាទអាប់បាទអាប់ខាងមុខទាំងអស់គ្នាបាទសៃចន្លោះបាទវែនជុកខាងឆ្វេងអារ៉េខាងក្រោមបាទឈុងកាន់កណ្ដាលយើងរៀនហើយទាំងអស់គ្នាបាទអញ្ចឹងមេរៀនយើងមានតែប៉ុណ្្នឹងឯងទាំងអស់គ្នាបាទអានេះសឹកយើងរៀនហើយទាំងអស់គ្នាបាទភ្យងវន T A A នេះបាទសឹកយើងរៀនហើយអញ្ចឹងមេរៀនផុសយើងមេរៀនទី12មានតែប៉ុណ្្នឹងឯងទាំងអស់គ្នាbye bye.